ទស្សនវិជ្ជាទីមេត្រីពេលព័ន្ធជាមួយនឹងព័ត៌មានកីឡាអន្តរជាតិវិញម្ដងក្នុងនោះអ្នកចាត់ការក្លឹប Tottenham Hotspur លោក Conte និងខកខានក្នុងការដឹកនាំក្រុមប៉ះប្រកួតជាមួយនឹងក្រុម West Ham United នៅក្នុងលីគកំពូលអង់គ្លេសនៅក្នុងចុងសប្ដាហ៍នេះអ្នកចាត់ការក្លឹប Tottenham Hotspur លោក Antonio Conte នឹងខកខានក្នុងការដឹកនាំក្រុមនាមពួរជាម្ចាស់ផ្ទះស្ថិតនៅក្នុងលីគ Premier League ដែលត្រូវប៉ះជាមួយនឹងក្រុម West Ham United នៅថ្ងៃអាទិត្យសប្ដាហ៍នេះខណៈលោកកំពុងបន្តការជាសះស្បើយពីការវះកាត់ថងទឹកប្រមាត់នេះបើយោងតាមសារព័ត៌មាន CNN ចេញផ្សាយនាថ្ងៃទី17ខែឧសភាឆ្នាំ2023លោក Conte កំពុងតែស្ថិតនៅក្នុងប្រទេសអ៊ីតាលីបន្ទាប់ពីការបរាជ័យ 1-0 របស់ក្រុម Tottenham Hotspur ក្រោមថ្មីជើងរបស់ក្រុម AC Milan នៅក្នុងការប្រកួត League Champions League កាលពីថ្ងៃអង្គារកន្លងទៅក្លឹប Tottenham Hotspur បានឲ្យដឹងនៅក្នុងសេចក្តីថ្លែងការណ៍ថាបន្ទាប់ពីការជួបជាមួយវិជ្ជាបណ្ឌិតដើម្បីត្រួតពិនិត្យសុខភាពក្រោយពេលវះកាត់នៅអ៊ីតាលីកាលពីថ្ងៃពុធលោក Antonio Conte នឹងបន្តនៅឯផ្ទះគ្រួសាររបស់លោកបន្តទៀតដើម្បីថារិះសាធ្វើឲ្យសះស្បើយពេញលេញពីការវះកាត់ថងទឹកប្រមាត់របស់លោកកាលពីពេលថ្មីៗនេះបុរសវ័យ53ឆ្នាំរូបនេះបានខកខានក្នុងការប្រកួតឈ្នះ 1-0 របស់ក្រុម Tottenham Hotspur ទៅលើក្រុម Manchester City កាលពី11ថ្ងៃមុនបន្ទាប់ពីទទួលការវះកាត់ប៉ុន្តែបានវិលត្រឡប់មកវិញនៅក្នុងការប្រកួត League Premier League កាលពីចុងសប្តាហ៍មុនដែលត្រូវប៉ះនឹងក្រុម Leicester City ដោយពួកគេបានបំបាក់នៅក្នុងលទ្ធផល 4-1ខណៈដែលបច្ចុប្បន្នលោក Christian Stellini ដែលជាជំនួយការរបស់លោក Conte នឹងទទួលបន្ទុកបន្តទៀតនៅក្នុងការដឹកនាំក្រុមជម្រើសដំបូងនេះសូមជម្រាបថាបច្ចុប្បន្នក្រុម Tottenham Hotspur កំពុងស្ថិតនៅក្នុងចំណាត់ថ្នាក់ទី5នៅក្នុងលីកអង់គ្លេស Premier League ជាបន្តអាសន្ន